ថ្ងៃនេះបាទគឺយើងមកស្គាល់អ្នកដែលបាញ់ AWM និង Sniper ខ្លាំងជាងគេនៅប្រទេសកម្ពុជាថ្ងៃនេះបាទនេះគឺខ្ញុំលើកយកមនុស្សចំនួន3នាក់ដែលជាដៃ Sniper ខ្លាំងជាងគេនៅប្រទេសកម្ពុជាអញ្ចឹងណាលំដាប់ថ្នាក់លេខ3ហ្នឹងគឺបានទៅលើបងរ៉ាកូសម្រាប់បងរ៉ាកូគឺថាបាញ់ Free Fire សាហាវយោសាហាវយោបាញ់ AWM គឺថាសាហាវតែម្ដងក្នុង live គាត់នីមួយៗអញ្ចឹងណាហើយអ្នកលេង game Free Fire ប្រហែល90%ហ្នឹងគឺថា fan គាត់សឹងតែទាំងអស់តែម្ដងនេះទាំងអស់យើងបាទហើយសម្រាប់លំដាប់ថ្នាក់លេខ2ហ្នឹងគឺបានទៅលើប្រាងដាក់ម៉ូត ពីធូរាំងរបស់យើងនឹងគឺថាបាញ់សាហាវយោសាហាវយោតែម្ដងនេះទាំងអស់យើងគាត់ជាអ្នកបាញ់ AWM ដ៏ខ្លាំងហើយថាស្ដាច់ស្រែកជាងគេនៅប្រទេសកម្ពុជាអញ្ចឹងណាដល់ពេលគាត់ live ម្ដងម្ដងថាស្រែកសាហាវយោសាហាវយោតែម្ដងហ៎ហើយសម្រាប់លេខ1នេះដែលបាញ់ sniper ខ្លាំងនឹងលុយជាងគេនៅប្រទេសកម្ពុជានោះគឺបង KA សម្រាប់បង KA នឹងគឺជាទឹកដៃសេរីចាយគឺថាគាត់បាញ់លុយខ្លាំងណាស់គ្នាយើងប្រហែលជាស្គាល់គាត់ទេចំនួន2018 19ហ្នឹងនេះទាំងអស់យើងបាទគាត់ជា fan គាត់ម្នាក់ដែរតាំងពីជំនាន់ហ្នឹងបាទតាំងពីជំនាន់សេរីកលកចាស់ម្ដងនេះទាំងអស់យើងវីដេអូដ៏សែនកចានេះក៏មានតែប៉ុណ្ណេះដែរអ្នកគ្នាបាយបាយអ្នកគ្នាជួបគ្នាវីដេអូក្រោយវីដេអូក្រោយអ្នកគ្នានឹងជួបខ្ញុំគ្នាយើងកុំភ្លេចជួយចុច follow ដើម្បីបានវីដេអូកចាស់កចាស់ពីខ្ញុំបាទសូមអរគុណសូមជម្រាបសួរ Yeah.